អូយហត់ណាស់តើឡែកចុះទៀតផងលេងធ្វើអីឈូសដល់ឡែកចុះចុះទៀតហើយឡើងចុះឡើងចុះហត់ងាប់មើលនេះដើរច្រើនណាស់មិនដើរឡើងដើរចុះដើរឡើងដើរចុះតែងាប់ទេមើលហត់ខ្លាំងណាស់ព្រះហើយនេះហត់ណាស់ប៉ានេះហងអើអូយញ័រជើងងាត់ដែរឡងពេលដែរម្ដងម្នាក់ឯងឡាវមីនេះដឹងទៀតហែងវត្តចោលវត្តចោលអោយជីជេសេកអូខេមកអោយមកអោយនោះនោះប៉ាអោយមួយអោយមកធំអោយមកធំគប់តមត់មើលដល់ឯងដល់អត់អូនោះហ្នឹងកែមកកែមកអូយមកវិញដល់ចិត្ត2នាទីមិនតន់ដល់ឡើយចុះបាច់ជាងាប់នៅ4គីឡូដៃទៀតបានផុតដើមថ្ងៃឯងទៅណាដល់ឡើងម៉ោងជាងជេតិចតិចកូនអូអុយអាចឈាមអាចឈាមហេប៉ាប៉ាមើលចុះសាហាវចាំតិចកូនចាំប៉ាហើយអើយដល់ឲ្យមីកាន់មីអត់ឡើងចុះឯងមីខ្លះធ្លាក់អូតោះចាំមីចុះតិចតិចខ្លួនឯងអូពេលយូរលុននោះអូយអូពេលយូរវែងណាស់មុខអូតោះពេលយូរលកូនវែងណាស់នោះពេលណោះហងលេងពេលណោះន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 ោះអីហ្នឹងដល់ម្នាក់លេងដល់ម្នាក់អីទេដាច់ត្រង់គ្នាដើមដើមម្នាក់គេដើរ3នាក់ចេះគេចាំលឺមើលបាប់ខ្លះអត់ពុកសម្រាមគេដល់ពេលតោះនោះមើលចុះពីនោះមកនីភ្នំដល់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 ជួជើងងប់វាតាត់តយូកុំឡៃញ័រជើងមីញ័រហបកូនប៉ាប៉ាហើអើយចេចេវេចតិចតិចអត់ធ្លាក់ពូខ្លាំងណាស់វ៉ៃចេចេ
អាយ៉ាអឺអឺបើអើចាំបើអើកូនបានមកឲ្យមកម្ដងរៀងលេងចង់មកឆ្ងាយពេកដល់កូនធំទៅវាដើរខ្លួនឯងបានស្ពាយហងឲ្យហងងាប់ខានអូណោទីភ្លើងណោក្រមណោឡានណោក្រមអគប់ឯណានោះកង់មកអគប់អគប់ឯណាចាំដល់ក្រមយ៉ាងគប់កង់មកសិនដល់ធបាកង់នោះកង់វាងមកកុំអាកើK 10k Oh my god 10 kilo Took about like 3 or 4 hours yeah Oh okay yeah See you Yeah Take care going down there Okay Thank you Come on Come on Go back Ay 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 ចាំប៉ះគឺហើយចាំមួយមួយមកមីហត់ណាស់បើមានប្រកាន់ដៃវាស្រួលតិចព្រោះប្រកាន់ណាស់អត់ឃើញមកអីចាប់ក៏អត់មានយោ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 អូខេ